ឧបត្ថម្ភដោយប្រាក់មហាសាលសរុប500,000 ដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពី Bali Black ជម្រាបសួរទស្សនិកជននាងខ្ញុំណានាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធី#ជោគជ័យយុវវ័យមួយចំនួននៅពេលដែលរៀនចប់មហាវិទ្យាល័យមិនប្រកាសថាតើប្រើសញ្ញាបត្ររបស់ខ្លួនដើម្បីធ្វើការត្រូវទៅនឹងជំនាញដែរឬក៏អត់ក្នុងពេលដែលយុវជនមួយចំនួនដែលរៀនពីមហាវិទ្យាល័យមានបរិញ្ញាបត្រចំនួន2កាន់តែលំបាកដោយមិនច្បាស់ថាតើត្រូវប្រើសញ្ញាបត្រឬបរិញ្ញាបត្រមួយណាដើម្បីធ្វើការងារឬក៏អាជីវកម្មរបស់ខ្លួនរហូតដល់ចប់មិនចប់ធ្វើការខុសទាំងពីរតែម្ដងក៏មានដែរដែលភ្ញៀវកិត្តិយសរបស់យើងនៅថ្ងៃនេះគឺលោកពៅតារាដែលលោកគឺជាអគ្គនាយករបស់ក្រុមហ៊ុន Balenciaga លោកបានរួមបញ្ចូលគ្នារវាងបរិញ្ញាបត្រផ្នែកកណន័យរួមជាមួយនឹងបរិញ្ញាបត្រផ្នែកព័ត៌មានវិទ្យាដើម្បីបុកបញ្ចូលគ្នាបង្កើតបានជាក្រុមហ៊ុន Balenciaga ដែលជាក្រុមហ៊ុនផ្ដល់នៅដំណោះស្រាយ software ដើម្បីធ្វើការគ្រប់គ្រងផ្នែកកណន័យសម្រាប់អាជីវកម្មទូទៅថ្ងៃនេះយើងនឹងសាកសួរថាតើ Balenciaga មានជំនាញទៅលើផ្នែកអ្វីខ្លះហើយថាតើការគ្រប់គ្រងតាមបែប software នេះជួយអាជីវកម្មតាក់ទងជាមួយនឹងការគ្រប់គ្រងកណន័យទៅលើអាជីវករដទៃទៀតបែបណាខ្លះសូមអញ្ជើញលោកអ្នកតាមដានទស្សនាបទសម្ភាសន៍ខ្លីរវាងនាងខ្ញុំនិងលោកបៃតារាដូចតទៅនៅក្នុងយុគសម័យនៃសតវត្សទី21នេះគ្រប់ប្រទេសនៅក្នុងពិភពលោកតែងតែទទួលបានអត្ថប្រយោជន៍ពីការរីកចម្រើននៃវិស័យបច្ចេកវិទ្យាទាំងអស់តិចឬច្រើនទៅតាមសមត្ថភាពព្រោះថាពេលនេះបច្ចេកវិទ្យាបានដើរតួនាទីនិងជ្រៀតចូលស្ទើរតែគ្រប់វិស័យនៃសង្គមទៅហើយសម្រាប់សង្គមកម្ពុជាថ្មីត្បិតថាជាប្រទេសតូចមួយកំពុងអភិវឌ្ឍក្តីមនុស្សចំនួនថ្មីបានប្រឹងប្រែងបង្ហាញនូវសមត្ថភាពទេពកោសល្យបង្កើតនូវអ្វីដែលថ្មីដោយចំណេះដឹងព័ត៌មានវិទ្យារបស់ខ្លួនបម្រើដល់សេចក្តីត្រូវការក្នុងសង្គមតួយ៉ាងដូចជាលោកពៅតារាដែលជាស្ថាបនិកក្រុមហ៊ុន Balenciaga Cambodia ដែលមានជំនាញនិងផ្ដល់សេវាកម្មសរសេរកូដដើម្បីបង្កើតកម្មវិធីនៅក្នុងការសម្រួលដល់ការគ្រប់គ្រងអាជីវកម្មផ្សេងៗប្រកបដោយប្រសិទ្ធភាពនិងចំណេញពេលវេលាដែលពេលនេះកំពុងទទួលបាននូវការគាំទ្រនិងមានទំនុកចិត្តពីអតិថិជនយ៉ាងច្រើនបងតារាជម្រាបសួរបាទជម្រាបសួរអរគុណច្រើនដែលអនុញ្ញាតឲ្យក្រុមការងាររបស់យើងមកសម្ភាសចឹងសុំពេលប្រហែលជា1ម៉ោងចារំខានតិចណាដំបូងចង់ឲ្យបងជួយណែនាំឈ្មោះក្រុមហ៊ុនបន្តិចព្រោះមុននេះបន្តិចខ្ញុំមកដល់មុខក្រុមហ៊ុនហ្នឹងខ្ញុំចាប់អារម្មណ៍ឃើញមាន logo ក្រហមសហើយគេហ្នឹងពាក់អាវក្រហមមកដូចដឹង logo គេចឹងតែគេឈ្មោះហ្នឹងដាក់ថា Balenciaga ឈ្មោះបរុសហ่าបើស្ដាប់មកផ្លែស្មានតែក្រុមហ៊ុនសំអាងការតាខ្ញុំចង់ឲ្យបងជួយបញ្យល់តិចថា Balenciaga ជាក្រុមហ៊ុនអីហើយឈ្មោះហ្នឹងមានអត្ថន័យអីទេโอเค Balenciaga គឺជាក្រុមហ៊ុនតាមពិតទៅជាក្រុមហ៊ុនដែលបង្កើត software គ្រប់គ្រងអាជីវកម្មទេចឹងណាបាទប៉ុន្តែហេតុអីបាន Balenciaga ដោយសារយើងយកពាក្យ balance ហ្នឹងបានន័យថាវាផ្ទៀងផ្ទាត់គ្នាតាមន័យ accounting ណាបាទវាត្រូវមាន balance អញ្ចឹងយើងឆ្លាញ់ពាក្យហ្នឹងយើងយក balance ហ្នឹងមកហើយយើងបន្ថែមឲ្យព្រោះទៅច្នៃប្រឌិតក៏ពូដោយសារតែខ្ញុំពេលឃើញដូចជាមិនមែនពាក្យអង់គ្លេសទេមើលចុះមើលឡើងក៏សួរមិនដឹងគេចាំមិនដឹងថាជាក្រុមហ៊ុនបង្កើត software ដែលគ្រប់គ្រងទៅលើកណន័យណាបងណាកណន័យហើយនឹងផ្នែកផ្សេងផ្សេងទៀតនៃអាជីវកម្មគ្រប់ប្រភេទបាទជួយបញ្យល់បន្តិចបាទថាគ្រប់គ្រងកណន័យនឹងមានន័យថាម៉េចព្រោះបើសម្រាប់អ្នកដែលគាត់ធ្វើការផ្នែកកណន័យគេគាត់យល់ណាប៉ុន្តែខ្ញុំមិនអត់យល់ទេគ្រប់គ្រងកណន័យនឹងគឺបានន័យថាម៉េចនិយាយទៅគឺយើងគ្រប់គ្រងទៅលើចំណូលចំណាយហើយនឹងទ្រព្យលំហូរសាច់ប្រាក់និយាយទៅគឺជា accounting software អញ្ចឹងបាទបើសិនជាអ្នកជំនាញកណន័យយើងនិយាយថា accounting software គាត់អាចយល់អញ្ចឹងបាទអញ្ចឹង software ហ្នឹងនិយាយទៅគឺគ្រប់គ្រងទៅលើគ្រប់ផ្នែកនៃអាជីវកម្មទាំងអស់បងអាចជួយណែនាំពីប្រវត្តិបន្តិចបានទេថាបង្កើតមកតាំងពីឆ្នាំណាហើយកំណើតដំបូងហ្នឹងដោយសារមូលហេតុអីតាមពិតទៅក្រុមហ៊ុនហ្នឹងយើងបង្កើតឡើងនៅឆ្នាំ2014ខែ7អញ្ចឹងប៉ុន្តែប្រវត្តិ software ហ្នឹងវាកើតមុននឹងទៀតបាទតាំងពីជាង10ឆ្នាំមុនដោយសារ software ហ្នឹងគឺរូបខ្ញុំបាទផ្ទាល់ហ្នឹងជាអ្នកបង្កើតឡើងដំបូងគេអញ្ចឹងដំបូងខ្ញុំដោយសារចិត្តស្រឡាញ់ហើយយើងមានជំនាញខាងផ្នែកទាំងគណនេយ្យទាំងខាងផ្នែកសរសេរកម្មវិធីផងហ្នឹងបាទខ្ញុំបានព្យាយាមបង្កើត software ហ្នឹងដោយខ្លួនឯងបាទពេលហ្នឹងយើងមិនមានចំណឿចិត្តប្រមាណទេថាយើងនឹងអាចធ្វើបានដោយសារ software ហ្នឹងវាពិបាកធ្វើហើយវាស្មុគស្មាញខ្លាំងចឹងតែយើងជំនះធ្វើហើយយើងធ្វើហើយដំបូងហ្នឹងគឺខ្ញុំបានឲ្យទៅសាច់ញាតិខ្ញុំដែលគាត់ជាម្ចាស់អាជីវកម្មដែរហ្នឹងគាត់យកទៅសាកប្រើចឹងបាទអញ្ចឹងពេលគាត់យកទៅប្រើទៅគាត់ប្រើបានចឹងហើយគ្រប់គ្រងអាជីវកម្មគាត់បានល្អមានប្រសិទ្ធភាព
កពៅតារាបានចំណាយពេលយ៉ាងយូរនៅក្នុងការចាប់ផ្ដើមអាជីវកម្មបច្ចុប្បន្នរបស់គាត់បើទោះបីជាពេលនោះគាត់មានផលិតផលដែលបង្កើតថ្មីដោយខ្លួនឯងនៅក្នុងដៃយ៉ាងណាក្ដីការខ្វះទំនុកចិត្តចំពោះស្នាដៃឬផលិតផលរបស់ខ្លួននិងការដែលមិនមានជំនឿជាក់ចំពោះខ្លួនឯងផងទៅបានជាសំណួរមួយបានកើតឡើងចំពោះលោកពៅតារានាពេលនោះថាតើការចាប់ផ្ដើមអាជីវកម្មថ្មីមួយនេះត្រូវធ្វើដោយម្ដេចខ្ញុំសូមរៀងឆ្ងល់បន្តិចដោយសារតែបងថា software ហ្នឹងគឺត្រូវបានបង្កើតឡើងតាំងពីជាង10ឆ្នាំមុនក៏ប៉ុន្តែបងបានបង្កើតជាក្រុមហ៊ុន Balenciaga នេះត្រឹមតែរយៈពេល4ឆ្នាំមុនទេ2014ណាឃើញថាចន្លោះរយៈពេលយូរដែរចន្លោះពេលហ្នឹងបងធ្វើអីផ្សេងឬក៏មិនដែរចន្លោះពេលហ្នឹងខ្ញុំធ្វើការបាទខ្ញុំធ្វើការខ្ញុំអត់ទាន់មានជំនឿចិត្តដើម្បីចេញមកបង្កើតក្រុមហ៊ុនទេអញ្ចឹងណាបាទដោយសារ software ហ្នឹងក៏វានៅថ្មីដែរយើងក៏មិនទាន់ជឿជាក់ដែរប៉ុន្តែនៅពេលដែលយើងសាកប្រើប្រាស់ឲ្យ user គាត់ប្រើប្រាស់ទៅឃើញថាវាកាន់តែមានស្ថេរភាពយើងកាន់តែជឿជាក់បានឆ្នាំ2014ហ្នឹងខ្ញុំចេញមកបង្កើតក្រុមហ៊ុនហ្នឹងតែម្ដងមានអីដែលជំរុញឲ្យបងជឿជាក់បង្កើតឆ្នាំ2014ព្រោះមែនទែន software មានតាំងពីជាង10ឆ្នាំមុនប៉ុន្តែទុកចន្លោះពេលឡើងច្រើនឆ្នាំទៅមកបើកអញ្ចឹងបានន័យថាប្រហែលជាពេលបើកហ្នឹងមានស្អីដែលជាកត្តាជំរុញឬក៏អ្វីជាការសម្រេចចិត្តថាអូខេឥឡូវដល់ពេលបើកហើយអាចមានទំនុកចិត្តបានហើយស្អីដែលធ្វើឲ្យមានទំនុកចិត្តហ្នឹងអ្វីដែលផ្ដល់ទំនុកចិត្តហ្នឹងដោយសារ software ខ្ញុំហ្នឹងគឺខ្ញុំបានយកទៅប្រើប្រាស់នៅអាជីវកម្មចំនួន2ដែលមួយហ្នឹងជាអាជីវកម្មរបស់សាច់ញាតិខ្ញុំហើយមួយទៀតជាអាជីវកម្មរបស់ខ្លួនខ្ញុំផ្ទាល់ចា៎អញ្ចឹងណាអញ្ចឹងឃើញថា software ហ្នឹងវា work វាល្អហ្នឹងហើយមានធ្វើខ្ញុំមានចំណើចិត្តហើយសាច់ញាតិខ្ញុំដែលគាត់យកទៅប្រើហ្នឹងក៏គាត់បានដូចថាសម្ដែងថាការសរសើរអីចឹងបាទគាត់ថា software ហ្នឹងល្អហើយខ្ញុំគិតថាខ្ញុំអាចប្រើហ្នឹងដើម្បីយកទៅជួយអាជីវកម្មផ្សេងៗទៀតបានដោយសារតែឃើញចន្លោះរយៈពេលវែងចង់បានន័យថានេះបើសិនយើងហៅថា pilot ប្រើសាករបង pilot យូរហ្នឹងយូរដោយសារយើងអត់មានអីដោយសារយើងនៅកំពុងតែធ្វើការដែរអញ្ចឹងណាបាទហើយអញ្ចឹងទៅយើងតាមសម្រួលតាមសម្រួលសិនណានេះបើសិនយើងនិយាយថាធ្វើទេហើយចាក់គ្រឹះនេះយូរមែនទេបាទយូរមែនតើអញ្ចឹងទៅបាន software យើងវារៀង stable ជាងគេហ្នឹងដោយសារយើងបានមានរយៈពេលយូរដើម្បីធ្វើការសាកល្បងវាឆ្នាំ2014នៅពេលដែលបងបើកចេញជាក្រុមហ៊ុនហ្នឹងមកតាងាយស្រួលនៅក្នុងការលក់ software ហ្នឹងទេពួកយើងដឹងមកថា software ក៏មិនថោកប្រមាណដែរហើយនៅពេលដែលយើងចង់លក់ទៅឲ្យក្រុមហ៊ុនអាជីវកម្មមួយចំនួនអាជីវកម្មខ្លះគាត់មិនមែនថាមិនចង់ទិញទេប៉ុន្តែពេលគិតមើលរឿងតម្លៃគាត់សុខចិត្តប្រើប្រពៃណីរបស់គាត់វិញម្យ៉ាង software ក៏មិនមែនតែក្រុមហ៊ុនបងដែរក្រុមហ៊ុនក៏ផ្សេងក៏ច្រើនមានទាំងក្រុមហ៊ុនក្នុងស្រុកមានទាំងអ្នកបង្កើត application ឬក៏ web ឯកជនតែគាត់មិនមែនក្រុមហ៊ុនមានទាំងក្រុមហ៊ុនអន្តរជាតិទៀតអញ្ចឹងនៅពេលដែលបងបើកឆ្នាំ2014ថ្មីទៅមកមែនតើហ្នឹងតើការរកអតិថិជនការpresent ទេផលិតផលបងតកន្តិជនវិញមានផលលំបាកឬក៏ដំណើរតាមតងនៃការចាប់ផ្ដើមដំបូងនៃក្រុមហ៊ុននឹងយ៉ាងម៉េចដែរបងដំបូងគឺយើងជួបការលំបាកច្រើនដោយសារទី1ក្រុមហ៊ុនយើងថ្មីអញ្ចឹងទៅអតិថិជនគាត់អត់ទាន់ស្គាល់ទេអញ្ចឹងវាមានបញ្ហាលើការជឿជាក់របស់អតិថិជនបាទហើយម្យ៉ាងដោយសារគាត់ធ្លាប់ប្រើប្រាស់ software ដែលផលិតក្នុងស្រុកដែរហ្នឹងទៅវាគាត់មានបញ្ហាច្រើនអញ្ចឹងក៏ធ្វើឲ្យប៉ះពាល់ដល់ការជឿជាក់របស់គាត់ដែរអញ្ចឹងអញ្ចឹងយើងមានការលំបាកច្រើនក្នុងការរកអតិថិជនដំបូងអញ្ចឹងទេភាគច្រើនដំបូងឡើងយើងរកតែមិត្តភ័ក្តិដែលគាត់ស្គាល់គាត់ជឿជាក់លើខ្ញុំផ្ទាល់ហ្នឹងចា៎បាទហើយតាមរយៈហ្នឹងយើងអាចបញ្ចេញផលិតផលយើងទៅទីផ្សារបានតាមរយៈកិច្ចសម្ភារខាងលើទស្សនិកជនបានដឹងនឹងយល់ខ្លះខ្លះហើយពីក្រុមហ៊ុនបច្ចេកវិទ្យាដែលបង្កើតថ្មីក្នុងស្រុកមួយនេះជាអតីតនិស្សិតដែលបានបញ្ចប់មហាវិទ្យាល័យលើជំនាញពីរផ្សេងគ្នាក្នុងឆ្នាំតែមួយហើយវាមិនមែនជារឿងដែលចៃដន្យនោះដែរដែលលោកបានសម្រេចចិត្តចាប់យកជំនាញទាំងពីរនេះហើយក្រោយមកក៏បានបង្កើតក្រុមហ៊ុនដែលពាក់ព័ន្ធទៅនឹងវិស័យបច្ចេកវិទ្យាមួយនេះឡើងមុននេះតិចបងបញ្ជាក់ថាបងបង្កើតប្រព័ន្ធ software ហ្នឹងកាលពីជាង10ឆ្នាំមុនដោយសារបងមានទាំងជំនាញផ្នែក programming ទៅលើប្រព័ន្ធបច្ចេកវិទ្យា IT មានទាំងផ្នែកគណនេយ្យបានន័យថាបងរៀនទាំងពីរមុខវិជ្ជាហ្នឹងនៅមហាវិទ្យាល័យឬក៏មិនដែរបាទខ្ញុំរៀនទាំងពីរមុខវិជ្ជារៀនដំណើរគ្នាហ្មងហ៎រៀនដំណើរគ្នាបានហាក់បីដូចជាគិតទុកមុនថាថ្ងៃក្រោយត្រូវទៅសេ program software តទៅនឹងគណនេយ្យចឹងខ្ញុំគិតតែអញ្ចឹងដែរសុំនេះសុំដកគ្នាពីរឿងអាជីវកម្មទៅរឿងតខ្លួនបន្តិចណាអញ្ចឹងពេលរៀនគឺរៀនទាំងពីរមុខហ្នឹងហេតុអីក៏រៀនទាំងពីរមុខក្នុងពេលដែលមនុស្សមួយចំនួនគាត់អត់លើកទឹកចិត្តឲ្យរៀនពីរមុខឯងគាត់រៀនតែមួយមុខបានហើយតាមពិតពេលហ្នឹងខ្ញុំជាប់អាហាររូបកខាងផ្នែកគ្រប់គ្រងអាជីវកម្មគណនេយ្យណាបាទហើយវិស័យ IT ហ្នឹង
ទៅតែកើតឡើងទេពេលដែលខ្ញុំចាប់ផ្ដើមរៀនហ្នឹងឆ្នាំប្រហែលជិះឆ្នាំ97បាទទើបចាប់ផ្ដើមទេអញ្ចឹងខ្ញុំឃើញវិស័យហ្នឹងវាថ្មីហើយខ្ញុំគិតថាខ្ញុំចូលចិត្តដោយសារខ្ញុំចូលចិត្តខាងវិទ្យាសាស្ត្រចា៎ហ្នឹងហើយអញ្ចឹងក៏ខ្ញុំទៅចោះឈ្មោះរៀនពេលយប់បាទថ្នាក់ IT ហ្នឹងគឺពេលយប់ទេហ្នឹងហើយហើយខ្ញុំរៀននៅថ្នាក់គណនេយ្យហ្នឹងពេលថ្ងៃហ្នឹងអញ្ចឹងបាទខ្ញុំអាចរៀនបានទាំងពីរប៉ុន្តែបើឥឡូវយើងស្រួលយល់ណាសេះ software តើតូននឹងគណនេយ្យអញ្ចឹងយើងចេះគណនេយ្យបើខ្ញុំសាកសម័យទៅបើខ្ញុំរៀនពីមុខនឹងមួយគណនេយ្យមួយ IT ដូចខុសគ្នាឆ្ងាយពេលទៅរៀនមេរៀន assignment ផ្សេងផ្សេងខុសគ្នាឆ្ងាយមែនទេមកពិបាករៀនទេពិបាកវាពិបាកដោយសារមុខវិជ្ជាទាំងពីរហ្នឹងពិបាកទាំងពីរអញ្ចឹងទេអាការរៀនសូត្រហ្នឹងយើងត្រូវបកកើនគេថាការខិតខំហ្នឹងធ្វើដងចា៎បាទនៅពេលដែលបងរៀនចប់ភ្លាមបងធ្វើអីគេឬក៏ចេញក្រុមហ៊ុនហ្នឹងតែម្ដងពេលរៀនចប់ធ្វើភ្លាមខ្ញុំធ្វើការងារខាងផ្នែកជំនាញខាងគណនេយ្យទេកាលហ្នឹងដោយសារពេលហ្នឹងវិស័យបច្ចេកវិទ្យាវិទ្យាសាស្ត្រកុំព្យូទ័រហ្នឹងវាថ្មីមែនតើចា៎អញ្ចឹងទេផ្នែក software សឹងតែថាអត់តន់មានផងឬក៏មានអាចមានមួយមានពីរអីយ៉ាងច្រើនអញ្ចឹងអញ្ចឹងខ្ញុំមិនអាចរកការងារខាងនឹងបានទេអញ្ចឹងទេខ្ញុំធ្វើការខាងគណនេយ្យខាង audit ខាងហ្នឹងអញ្ចឹងបានន័យថារហូតដល់ពេលបច្ចុប្បន្នគឺបានន័យថាបងប្រើជំនាញពីសាលាទាំងពីរបូកបញ្ចូលគ្នាខ្ញុំចង់សុំសួរបញ្ជាក់បន្តិចប្រសិនបាទប្រសិនបើបងជាអ្នកសរសេរ software ប៉ុន្តែបងអត់ចេះគណនេយ្យទេតើវាអាចនឹងពិបាកជាងនេះទេនៅក្នុងការបង្កើត software ហ្នឹងគឺពិបាកខ្លាំងមែនតើសង្កេតថាយើងមិនអាចធ្វើបានហេតុអីទៅបងដោយសារ software គណនេយ្យវាមានលក្ខណៈវាមានលក្ខណៈជំនាញក្នុងនឹងខ្លាំងអញ្ចឹងយើងត្រូវការអ្នកដែលមានជំនាញច្បាស់លាស់ខាងផ្នែកគណនេយ្យបានអាចគាត់ធ្វើបានអញ្ចឹងបាទមាន programmer ច្រើនដែរដែលគាត់ព្យាយាមធ្វើ software គណនេយ្យហ្នឹងគាត់ធ្វើទៅពាក្យច្រើនគាត់ក៏ប្រាជ័យទៅវិញដោយសារអីដោយសារគាត់អត់បានបង្កើតអាមូលដ្ឋានហ្នឹងរឹងមាំសម្រាប់ software គណនេយ្យហ្នឹងគាត់គិតថាវាងាយស្រួលដូច software គ្រប់គ្រងអាជីវកម្មផ្សេងៗដូចជា POS អីធម្មតាអញ្ចឹងវាងាយស្រួលបង្កើតបាទប៉ុន្តែគណនេយ្យបើសិនជាយើងមិនបានបង្កើតអាមូលដ្ឋានគ្រឹះហ្នឹងរឹងមាំទេវានឹងមានបញ្ហានៅថ្ងៃក្រោយបាទធម្មតាទឹកប្រាក់មហាសាលសរុប $500,000ជាមួយសុភមង្គលដ៏អស្ចារ្យពីបាលីប្លេដើម្បីធ្វើឲ្យផលិតផលរបស់ខ្លួនទទួលបានទំនុកចិត្តពីអតិថិជននិងធ្វើឲ្យក្រុមហ៊ុនមានដំណើរការរីកចម្រើនប្រកបដោយប្រសិទ្ធភាពលោកបើតារាមិនរារែកនៅក្នុងការចែករំលែកនៅបទពិសោធន៍នៅក្នុងការគ្រប់គ្រងអភិវឌ្ឍក្រុមហ៊ុនបាលិនស៊ីកានេះឡើយប្រសាទទស្សនវិជ្ជារបស់យើងក៏ជាយុវវ័យក្មេងដែលភាគច្រើនគាត់ក៏អត់មានជំនាញខាងនឹងដែរក៏ប៉ុន្តែវាតកតងជាមួយនឹងអាជីវកម្មពីព្រោះថាតាប់ទៅ balance ការក៏ខ្ញុំទៅលឺដំបូងនឹងដែរខ្ញុំទៅតែមកឃើញដែរណាបើចែកដំងាកទៅឃើញថាពានរង្វាន់សក្តិនវ័យក្មេងឆ្នាំ2018ទៅ3ថ្មោងបើន័យថានិយាយទៅវាទាំងអស់វាទាំងជំនាញ IT ផងវាជំនាញផ្នែកគណនេយ្យផងប៉ុន្តែលើពីនឹងទៀតដោយសារបងជាអគ្គនាយកក្រុមហ៊ុនអញ្ចឹងក៏វាតកតងជាមួយនឹងការគ្រប់គ្រងការធ្វើអាជីវកម្មការអីចឹងទៅអញ្ចឹងខ្ញុំចង់សួរអាផ្នែកទី3ម្ដងព្រោះរឿងក្រុមហ៊ុនរឿងជំនាញខ្ញុំបានសួរហើយណាខ្ញុំចង់ដឹងតើតើការគ្រប់គ្រងទូទៅព្រោះនៅពេលដែលបងបង្កើតក្រុមហ៊ុនបងខ្លួនឯងផ្ទាល់ក៏ត្រូវតែប្រើ software របស់ខ្លួនឯងដើម្បីគ្រប់គ្រងចំនួនចំណាយរបស់ក្រុមហ៊ុនដែរមិនចឹងប៉ុន្តែចំនួនចំណាយមិនមែនជារឿងតែមួយរបស់ក្រុមហ៊ុននេះនៅធនធានមនុស្សនៅការគ្រប់គ្រងនៅហេដ្ឋារចនាសម្ព័ន្ធនៅស្អីច្រើនមកកណ្ដោទៀតអញ្ចឹងខ្ញុំចង់ដឹងថាតើផ្នែកនឹងវិញតើបងរៀនពីណាមកឬក៏បទពិសោធន៍ពីណាមកហើយបងក៏មើលទៅក្មេងមែនតើមុននឹងតិចខ្ញុំមកទាំងហៅហៀនបងហ៎តើទៅលើការគ្រប់គ្រងក្រុមហ៊ុនរបស់ខ្លួនឯងផ្ទាល់ណារហូតដល់បានពានCYEA នៅក្នុងឆ្នាំ2018ជា finalist ផងតើទាំងអស់ហ្នឹងវាមានការលំបាកឬក៏ដំណើរដើមតមកយ៉ាងម៉េចហើយការពង្រីកក្រុមហ៊ុនដំបូងហ្នឹងធំប៉ុណ្ណឹងស្រាប់តែម្ដងដោយសារដើមទុនយើងច្រើនឬក៏ពង្រីកមកតិចដល់តិចម្ដងឬក៏មិនដែរយើងចាប់ផ្ដើមដំបូងយើងមានបុគ្គលិក5នាក់ចា៎បាទគាត់ដែរជា developer ទាំងអស់ចា៎បាទអញ្ចឹងដំបូងគឺយើងអត់បានគិតពីផ្នែកអាជីវកម្មផ្នែកការលក់អីច្រើនទេគឺយើង focus លើតែការអភិវឌ្ឍ
ផលិតផលហ្នឹងបាទដោយសារពេលដែលយើងបង្កើតក្រុមហ៊ុនហ្នឹងគឺយើងត្រូវការអភិវឌ្ឍវាបន្ថែមទៀតចា៎បាទ accounting software ដែលខ្ញុំបង្កើតខ្លួនឯងផ្ទាល់ហ្នឹងគឺវាអត់ទាន់គ្រប់លក្ខណៈស្តង់ដានៅឡើយអញ្ចឹងអញ្ចឹងយើងត្រូវធ្វើ R&D អញ្ចឹងយើងចាប់ដើមពី5នាក់បន្ទាប់មក8នាក់បាទយើងបង្កើត software accounting នឹងមួយដែលវាមានលក្ខណៈស្តង់ដាសិនអញ្ចឹងបាទនៅពេលដែល software ហ្នឹងយើងបាន complete ហើយដូចជានៅពាក់កណ្ដាលឆ្នាំ2016បានយើងចាប់ផ្ដើមយកវាទៅថាដាក់លក់នៅលើទីផ្សារប៉ុន្តែយើងអត់ធ្វើអីធំដុំច្រើនទេយើងតែ3-4ក្រុមហ៊ុនទេដើម្បីពួកអី software យើងត្រូវការពេលវេលាត្រូវការឲ្យ user គាត់ប្រើប្រាស់សាកល្បងដើម្បីទី1យើងដឹងថា software ហ្នឹងវាស្ថិរភាពសិនវា stable សិនទី2ថាអ្វីដែលយើងធ្វើហ្នឹងវាត្រូវទៅតាមតម្រូវការរបស់ភ្ញៀវអត់របស់អតិថិជនអត់ជួនកាលយើងធ្វើទៅតាមការគិតរបស់យើងប៉ុន្តែមិនមែនជាអ្វីដែលអតិថិជនចង់បានទេបាទទី3គឺថា software ហ្នឹងវាមានភាពងាយស្រួលអត់ប្រើប្រាស់ក្នុងការប្រើប្រាស់បាទយើងក៏យើងធ្វើទៅវាស្មុគស្មាញពេកអតិថិជនក៏អត់ចង់បានទេបាទន័យថានៅពេលដែលទៅសេះ software ហើយយើងអត់តន់ច្បាស់ថាវាដើរទៅណាហើយតោះតែចាំអតិថិជនប្រើសិនហើយគេប្រាប់យើងវិញមែនទេជាទូទៅបាទហ្នឹងជាវត្តរបស់ software ហ្នឹងអញ្ចឹងវាជារឿងមួយដែលវាពិបាកខ្លាំងអញ្ចឹងបាទជាមួយនឹងការរៀបចំកញ្ចប់តម្លៃនិងសេវាកម្មដែល Balenciaga ផ្ដល់ចំពោះអតិថិជនរបស់ខ្លួនលោកពៅតារាក៏បានផ្ដល់ជាទស្សនៈផ្ទាល់ខ្លួនសម្រាប់យុវវ័យដែលមានបំណងចង់ចាប់ផ្ដើមអាជីវកម្មថ្មីថាគួរតែយកចិត្តទុកដាក់លើចំណុចទាំង3នេះខ្ញុំឧទាហរណ៍ដូចបើខ្ញុំទិញទូរស័ព្ទដៃធម្មតាយើងបានទូរស័ព្ទមួយគ្រឿងមកយើងភ្ជាប់ជាមួយនឹងថ្មទូរស័ព្ទកាសទូរស័ព្ទហើយយ៉ាងច្រើនគេមាន warranty ឲ្យមួយឆ្នាំអីចឹងណាដល់ពេលលក់ software យើងលក់កញ្ចប់មិនខ្មិចមកឥឡូវទោះថាខ្ញុំជាក្រុមហ៊ុនមានអាជីវកម្មមួយហើយគេលក់ software ហ្នឹងឲ្យខ្ញុំតែបើខ្ញុំអត់ចេះផ្នែកហ្នឹងផងខ្ញុំរ៉ាន់វាមិនខ្ញុំ maintain វាមិនដែរយើងលក់ជា license អញ្ចឹង software យើងលក់ជា license យើងអត់លក់ដូចផលិតផលទេបាទអញ្ចឹងគាត់លក់ទៅបានថា user គាត់មាន license ដើម្បីប្រើ software របស់យើងចា៎បាទ license ហ្នឹង license fee ហ្នឹងគឺគាត់ត្រូវ pay តែម្ដងទេបាទហើយដូចតាក់ទងជាមួយនឹងសេវាកម្មគឺយើងមានជាកញ្ចប់ឲ្យគាត់បាទគាត់អាចទិញសេវាកម្មរបស់យើងក្នុងរយៈពេលមួយឆ្នាំម្ដងអីចឹងទៅបាទជាបាទបានថាជាសេវាកម្មក្រោយពេលដែលយើង install ឲ្យគាត់ហើយ train គាត់នេះបន្លានគេហៅ after sale អាចជួសជុលអាចអីបានចាអរគុណបងខ្ញុំចង់ចេញពីអាជីវកម្មមកលក្ខណៈទូទៅបន្តិចដោយសារតែគោលដៅនៃកម្មវិធីរបស់យើងហ្នឹងក៏យើងចង់ឲ្យយុវជនជំនាន់ក្រោយហ្នឹងក្លាយទៅជាសហគ្រិនម្នាក់ពួកដូចបងខ្លួនឯងផ្ទាល់បងក្លាយជាសហគ្រិនម្នាក់និយាយងាយងាយអ្នកភាសាអ្នកស្រុកហៅថាកែម្នាក់ណាយើងក៏ឆ្លងកាត់ការធ្វើការងារឲ្យគេនៅក្នុងស្ថាប័នផ្សេងផ្សេងហើយម្យ៉ាងគឺបងបូកសញ្ញាបត្រទាំងពីររបស់ខ្លួនហ្នឹងដើម្បីធ្វើអាជីវកម្មនាពេលបច្ចុប្បន្នខ្ញុំចង់ឲ្យបងជួយផ្ដល់ជាគន្លឹះមួយចំនួននៅពេលដែលយុវជនគាត់ចង់បើកអាជីវកម្មខ្លួនឯងដោយត្រូវទៅនឹងសញ្ញាបត្រដែលគាត់រៀនពីសាលាមកប៉ុន្តែសញ្ញាបត្រហ្នឹងគាត់មិនមែនប្រើភ្លាមទេជួនកាលគាត់ឆ្លងកាត់ធ្វើការងារឲ្យគេខ្វាត់ខ្វែងហ្មងតើចេញមកប្រើជំនាញដែលខ្លួនឯងមានណាតើគន្លឹះសំខាន់សំខាន់អីខ្លះមុនពេលដែលយើងចាប់ផ្ដើមបើកជាក្រុមហ៊ុនឬក៏អាជីវកម្មផ្ទាល់ខ្លួនដែលសហគ្រិនម្នាក់ត្រូវតែត្រៀមដាច់ខាតមុននឹងបើកបាទខ្ញុំគិតថាវាមានរឿងច្រើនតាក់ទងជាមួយនឹងការបើកអាជីវកម្មអញ្ចឹងណាប៉ុន្តែនៅកន្លែងនេះខ្ញុំចង់លើកឡើងគន្លឹះ3សំខាន់សំខាន់ចា៎បាទទី1មុននឹងយើងចង់បង្កើតអាជីវកម្មអីយើងត្រូវថាមានការស្រឡាញ់ទៅលើផ្នែកហ្នឹងសិនបាទពួកអីការស្រឡាញ់ហ្នឹងវាដុតឆន្ទៈយើងឲ្យពុះកញ្ជ្រោលយើងមានឆន្ទៈអញ្ចឹងទៅយើងអាចធ្វើការថាមិនខ្លាចនឿយហត់មិនថាថ្ងៃមិនថាយប់បាទទី2គឺយើងត្រូវមានជំនាញលើផ្នែកហ្នឹងឲ្យច្បាស់លាស់បាទយើងមិនអាចធ្វើអាជីវកម្មតាមតែគេតាមតែយើងឃើញនៅលើទីផ្សារបាទគេពុះកញ្ជ្រោលកន្លែងណាយើងធ្វើតាមគេវាអត់ស្ថិតស្ថេរអញ្ចឹងយើងត្រូវមានជំនាញលើផ្នែកហ្នឹងច្បាស់លាស់យើងធ្វើអីក៏ដោយចា៎បាទហើយទី3ហ្នឹងដែលសំខាន់គឺទំនាក់ទំនងយើងអាចខ្វះបានព្រោះអាជីវកម្មយើងអាចធ្វើម្នាក់ឯង lonely បាទគឺយើងត្រូវការទំនាក់ទំនងធំទូលាយចា៎បាទហ្នឹងហើយអញ្ចឹងបានថាគាត់ត្រូវចំណាយពេលវេលាដើម្បីកសាងទាំងអស់ហ្នឹងសិនគាត់មានអាហ្នឹងហើយគាត់មានជំនាញគាត់មានទំនាក់ទំនងបាទហើយគាត់មានចិត្តស្រឡាញ់ទៅលើអ្វីដែលគាត់ចង់ធ្វើហ្នឹងបានអាជីវកម្មហ្នឹងអាចថឹបថេរបានមានក្តីស្រឡាញ់ទំនុកចិត្តនិងភាពជឿជាក់ជាកត្តាជំរុញស្ថាបនិកក្រុមហ៊ុនបច្ចេកវិទ្យាវ័យ30ឆ្នាំប្លាយរូបនេះហ៊ានបង្កើតនៅអ្វីដែលថ្មីនិងហ៊ានប្រឡូកនៅក្នុងអាជីវកម្មដោយខ្លួនឯង
មួយវិញទៀតការចូលរួមនៅក្នុងការបង្ហាញស្នាដៃគឺជាឱកាសដ៏ល្អដើម្បីផ្សព្វផ្សាយឲ្យសាធារណជនបានស្គាល់ហើយក៏ជាឱកាសទទួលយកនូវការវិតម្លៃលើចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនផងដែរគ្មានការរីកចម្រើនណាមួយដែលមិនឆ្លងកាត់ដំណាក់កាលកែលម្អនោះទេហើយប្រសិទ្ធភាពនិងប្រព័ន្ធសុវត្ថិភាពកម្មវិធីមួយក៏ដូច្នេះដែរត្រូវការពេលវេលានិងការសម្រួលទៅតាមស្ថានភាពជាក់ស្ដែងខ្ញុំចង់សួរតើតើជាមួយនឹងពានរង្វាន់សាក្រិនវ័យក្មេងបន្តិចព្រោះឆ្នាំនេះបងបានចូលប្រកួតហើយក៏បានទទួលពាន finalist យើងហៅថាពានកិត្តិយសពីកម្មវិធីប្រកួតប្រជែងណាពេលហ្នឹងហេតុអីក៏ Balenciaga សម្រេចចិត្តថាចូលប្រកួតប្រជែងនៅក្នុងកម្មវិធីហ្នឹងអ្វីដែលជំរុញទឹកចិត្តឲ្យខ្ញុំចូលប្រកួតហ្នឹងដោយសារខ្ញុំឃើញកម្មវិធីហ្នឹងជាកម្មវិធីរៀបចំឡើងល្អបាទខ្ញុំមើលឆ្នាំកន្លងមកហើយអ្វីដែលពិសេសហ្នឹងគឺថាគាត់មានការផ្សព្វផ្សាយហ្នឹងបានទូលំទូលាយហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំអាចបានជាប់ជា finalist នៅក្នុងកម្មវិធីហ្នឹងគឺក្រុមហ៊ុនខ្ញុំនឹងត្រូវបានថាសាធារណជនគាត់ស្គាល់ច្រើនអញ្ចឹងមែនព្រោះតែអញ្ចឹងហើយបាន My TV ស្គាល់ដែរបានមកសម្ភាសថ្ងៃហ្នឹងបាទអញ្ចឹងគឺល្អមែនតើតាក់ទងជាមួយនឹង publicity បាទប៉ុន្តែទន្ទឹមគ្នានឹងដែរវាក៏អាចចង់និយាយថាធម្មតាទេយើងក្រុមហ៊ុនក៏មានក្រុមហ៊ុនគេផ្សេងផ្សេងស្រដៀងគ្នានេះបងបានពាន finalist ចុះបើសិនជាមិនបានធ្លាក់នៅ short list អីទៅវាមិនត្រូវប្រឈមជាមួយនឹងគេឈ្មោះរបស់ក្រុមហ៊ុនដែរមិនអញ្ចឹងបងថាបានគិតពីចំណុចហ្នឹងឯងខ្ញុំគិតថាវាមិនមែនជាបញ្ហាដែលយើងត្រូវនេះព្រោះអីអត្ថប្រយោជន៍ពីរង្វាន់ហ្នឹងវាលើសលប់ជាងបាទហើយម្យ៉ាងយើងតើតែយើងមកប្រកួតអញ្ចឹងបានយើងដឹងថាតើយើងនៅមានចំណុចខ្វះខាតនៅកន្លែងណាបាទហើយកម្មវិធីហ្នឹងក៏បានចង្អុលបង្ហាញដែរថាយើងកន្លែងណាយើងធ្វើបានល្អហើយកន្លែងណាដែលយើងធ្វើមិនទាន់បានល្អដែលយើងត្រូវបំពេញបាទបានន័យថាបើទោះបីជាង10ឆ្នាំកន្លងមកនេះក៏យើងនៅតែត្រូវការមតិយោបល់ពីខាងក្រៅដែរយើងនៅតែត្រូវការយើងនៅតែត្រូវការការកែលម្អបន្តបន្តរហូតចាសំណួរមួយចុងក្រោយបងអានេះជាសំណួរដែលអនុញ្ញាតឲ្យបងអាចឃោសនាក្រុមហ៊ុនខ្លួនឯងបានដែរហើយដើម្បីអតិថិជនឬក៏ក្រុមហ៊ុនមិនថាជីវកម្មតូចឬក៏ធំឯងគួរតែមានប្រព័ន្ធគ្រប់គ្រងករណីរបស់ខ្លួនឯងជាលក្ខណៈ software ហ្នឹងឲ្យបានច្បាស់លាស់ថាsoftware ប្រភេទបែបហ្នឹងវាជួយអីខ្លះទៅដល់ជីវកម្មរបស់ពួកគាត់បាទបាទជាសំណួរមួយដែលល្អចាស់អាជីវកម្មគាត់គួរតែប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដើម្បីយកមកគ្រប់គ្រងអាជីវកម្មរបស់គាត់ដោយសារការគ្រប់គ្រងតាមបែបប្រព័ន្ធបច្ចេកវិទ្យាវាជួយគាត់ចំណេញពេលវេលាច្រើនបាទជាជាងគាត់ប្រើមនុស្សច្រើនប៉ុន្តែប្រសិទ្ធភាពគឺអត់ស្មើនឹងយើងប្រើបច្ចេកវិទ្យាទេបាទហើយទី2ប្រព័ន្ធគណនេយ្យគឺជួយឲ្យគាត់មានព័ត៌មានច្បាស់លាស់ពីអាជីវកម្មរបស់គាត់បាទពីចំណូលពីចំណាយពីប្រាក់ចំណេញបាទចុងការគាត់រវល់តែការធ្វើអាជីវកម្មរបស់គាត់អត់បានងាកមកវិភាគពីគេហៅថាសុខភាពអាជីវកម្មរបស់គាត់ដោយសារគាត់អត់មានទិន្នន័យហិរញ្ញវត្ថុច្បាស់លាស់ចា៎បាទហើយអញ្ចឹងបើគាត់អត់មានប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទៅជួយទេគឺគាត់មិនអាចមានទិន្នន័យហិរញ្ញវត្ថុច្បាស់លាស់ទេបាទខ្ញុំសូមបន្ថែមណាខ្ញុំជួយពាណិជ្ជកម្មបន្ថែមហើយអាទិន្នន័យច្បាស់លាស់ហ្នឹងសំខាន់ណាស់ព្រោះពេលយើងដាក់កម្ចីធនាគារអីធំធំតើអត់អាហ្នឹងក៏គេឲ្យដែរទេបាទហើយយើងចង់ទៅរកដៃគូពីក្រៅប្រទេសមកក៏គេត្រូវការព័ត៌មានហិរញ្ញវត្ថុច្បាស់លាស់ដែរចា៎បាទអញ្ចឹងបើគាត់ចង់ពង្រីកអាជីវកម្មគាត់ទៅមុខគាត់ត្រូវការប្រើប្រាស់ system ដើម្បីជួយបាទអរគុណច្រើនបាទអរគុណពាក្យចាស់ពោលថាសន្សឹមកុំបំបោលក្រែងមិនដល់ដោយប្រាថ្នាការដែលយើងមានផលិតផលហើយមិនចាំបាច់ត្រូវប្រញាប់លក់ពេកនោះទេពីព្រោះយើងត្រូវការសាកល្បងសិនថាតើផលិតផលរបស់យើងនោះទទួលបាននូវការពេញចិត្តដែរឬក៏អត់នៅពេលដែលទទួលបានផលិតផលល្អដែលជាព័ត៌មានត្រឡប់មកវិញពីអតិថិជនដែលបានសាកល្បងផលិតផលរបស់យើងហើយនោះទៅ Balenciaga ចាប់ផ្ដើមបើកក្រុមហ៊ុនរបស់ខ្លួនបន្ទាប់ពីមានទំនុកចិត្តកាន់តែខ្លាំងពីថ្នាក់ដឹកនាំរបស់ខ្លួនក៏ដូចជាចំពោះផលិតផលរបស់ខ្លួនផងដែរនេះគឺជាមេរៀនដែលនាងខ្ញុំរៀនបានពីលោកប៉ៅតារ៉ាដែលជាភ្ញៀវកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះចោះទស្សនិកជនជាពិសេសយុវវ័យក្មេងតើលោកអ្នកនឹងមានភាពអត់ធ្មត់នៅក្នុងការរងចាំទទួលព័ត៌មានត្រឡប់ទៅលើការសាកល្បងចំពោះផលិតផលរបស់ខ្លួនឯងមុននឹងយកទៅលក់នៅទីផ្សារដែរឬក៏អត់ក្រៅពីនេះទស្សនិកជនប្រហែលជាបានសិក្សាអំពីប្រវត្តិនៃការរៀនសូត្រក៏ដូចជាបទសម្ភាសន៍ផ្សេងៗផងដែរអញ្ចឹងសង្ឃឹមថាកម្មវិធីរបស់យើងថ្ងៃនេះផ្ដ
ដល់នៅមេរៀនល្អៗសម្រាប់យុវវ័យនៅក្នុងការចាប់ផ្ដើមជំនួញឬក៏អាជីវកម្មរបស់ខ្លួនទស្សនិកជនជាទីមេត្រី#ជោគជ័យគណៈនេះមកដល់ទីបញ្ចប់អរគុណលោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់នេះខ្ញុំណាណាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅសប្ដាហ៍ក្រោយឧបត្ថម្ភដោយទឹកប្រាក់មហាសាលសរុប500,000 ដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពី Bali Black